ូមគោរពដល់ព្រះបាទសកាហួយម៉ាំដែលបានមានសទ្ធាជ្រះថ្លាបូជាបច្ច័យដើម្បីបោះពុំសភៅនេះខ្ញុំជាអ្នកទទួលផលសូមថ្លែងអំណរគុណចំពោះព្រះបាទសកាព្រមទាំងជូនពរសូមឲ្យបញ្ញានៃអរិយសច្ចៈបានជ្រាបចូលដល់ព្រះបាទសកានិងព្រះបាទបាទសកាបានសម្រាញ់នៅធរគ្រប់យ៉ាងអស់តាមសេចក្តីគណៈខ្ញុំសូមជ្រាបគណៈសូមជូនពរចំពោះឧបាសិកាហួយម៉ាំដែលបានមានសទ្ធាចេះថ្លាបោះពុំជាសភៅនេះឲ្យបានចាយជូនដល់ប្រជាពលរដ្ឋដើម្បីនឹងរៀនបានយល់អំពីអភិធម៌ផងបាទសូមអរគុណម្ចាស់ជំនួយដែលបានបរិច្ចាគសិភៅសម្រាប់ការសិក្សាអភិធម៌ហើយខ្ញុំសូមជូនពរដល់ឧបាសិកាហួយម៉ាំដែលបានបរិច្ចាគសិភៅសូមឲ្យសូមជូនពរទៅដល់ឧបាសិកាឲ្យមានសុខភាពល្អអាយុវែងហើយមានបញ្ញាភ្លឺស្វាងជារៀងរហូតសូមខ្ញុំជាសិស្សនៃការរៀនអភិធម្មដំបូងហើយអរគុណសម្រាប់ការសិភៅនេះសូមឲ្យម្ចាស់បរិច្ចាគសភៅនឹងសូមឲ្យមានបញ្ញាសុខភាពល្អកម្លាំងពលាំងមួមួនហើយតែអនាគតជាតិឲ្យទាន់ព្រះសាមិត្រីបាទសូមអរគុណបាទខ្ញុំមកកណ្ដាលងាយសុខាសូមអរគុណចំពោះមកអួយមកដល់បានដល់សភៅខ្ញុំជាសភៅអត្តធម៌ភាសាអង់គ្លេសហើយដែលយើងខិតលើប្រើជំនាញភាសាខ្មែរបាទសូមជួយលើកឲ្យបងរួចផុតចាក់ទុកឆាប់ឆាប់អរគុណ